ម៉ោង 2:71 ឯងសំណួរចុងក្រោយមួយម៉ាក់មួយម៉ាត់មកសួរថាចំនួន subscriber ចំនួន subscriber ចំនួន view ចំនួន like ចំនួន share មានអត្តន័យយ៉ាងម៉េចចំពោះយើងទាំងអស់គ្នានឹងពូសាំឌីសម្រាប់ខ្ញុំផ្ទាល់អ្វីដែលភ័ក្របានប្រាប់និយាយមិញហ្នឹងគឺវាមានអត្ថប្រយោជន៍មានសារៈសំខាន់សម្រាប់ខ្ញុំមែនតើចឹងណាវាធ្វើឲ្យខ្ញុំ keeping moving keeping forward បន្តដំណើរទៅមុខទៀតណាចឹងប្រសិនអត់មានអ្នកនរគ្នាដែលគាត់ជួយគ្រប់គ្រងខ្ញុំឲ្យខ្ញុំធ្វើវីដេអូឬក៏ suggest ឲ្យខ្ញុំទៅណាទៅណីឬក៏ធ្វើអ្វីបន្ថែមអ្វីចឹងប្រសិនអត់មានអ្នកនរគ្នាមើលអត់មានអ្នកនរគ្នាចុច like អត់មានអ្នកនរគ្នាចុច subscribe អត់មានអ្នកនរគ្នា comment ស្ថាបនាមកដល់ខ្ញុំពេលខ្លះធ្វើឲ្យខ្ញុំបាក់ទឹកចិត្តអញ្ចឹងខ្ញុំពេលខ្លះខ្ញុំចង់ឈប់ម្ដងដែរប៉ុន្តែដោយសារអ្នកនរគ្នាគាត់ comment គាត់ message មកបែរថាបងបន្តទៅមុខទៀតទៅខ្ញុំគាំទ្រខ្ញុំជួយអីអញ្ចឹងទៅធ្វើឲ្យខ្ញុំមានទឹកចិត្តថែមទៀតអញ្ចឹងថាយើងមានតែត្រឹម 30-40% គាត់បន្ថែមមកផងទៀតយើងអាចឡើងទៅដល់ 60-70% អញ្ចឹងទៅគឺធ្វើឲ្យ content របស់ខ្ញុំវាបន្តទៅមុខទៀតហើយវាបន្តចែកចំណាយទៅដល់បងប្អូនក្មេងៗឲ្យគាត់ជួយទាំងអស់គ្នានិយាយទៅផ្ដើមចេញពីកុមារាកុមារីបងប្អូនតូចៗហ្នឹងយុវវ័យយើងសម្រាប់បងប្អូនចាស់ចាស់ខ្ញុំអត់ហ៊ានណែនាំឬក៏ឲ្យដំបូងមានទៅដល់គាត់ទេព្រោះគាត់ជាអ្នកដែលគាត់ចាស់ជាងខ្ញុំអញ្ចឹងយើងចូលរួមថែរក្សាបរិស្ថានពីចឹងវីដេអូរបស់ខ្ញុំគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចូលរួមថែរក្សាបរិស្ថានសម្អាតបរិស្ថានឲ្យតម្លៃទៅលើវិស័យទេសចរក្នុងស្រុកយើងឲ្យបានច្រើនអញ្ចឹងខ្ញុំសង្កេតឃើញថាឥឡូវគឺអ្នកទាំងអស់គ្នាគឺជាប់ចូលចិត្តដំណើរកំសាន្តទៅកាន់កន្លែងធម្មជាតិច្រើនមែនតើអញ្ចឹងខ្ញុំសូមទាំងអ្នកទាំងអស់គ្នាវិញគឺធ្វើម៉េចជួយថែរក្សាបរិស្ថាននៅតំបន់ទេសចររបស់យើងហ្នឹងឲ្យស្អាតដើម្បីអ្នកក្រោយក្រោយគាត់ទៅទៀតបាទជួយលើកវិស័យទេសចរក្នុងស្រុកខ្មែររបស់យើងអញ្ចឹងអរគុណច្រើនបាទអោះសាដាក់មកលេខបាត់ហើយសួរថា like share view ហើយនឹង subscriber ហ្នឹងចំនួនទាំងអស់ហ្នឹងមានអត្ថន័យមកសម្រាប់បងឯងសម្រាប់ខ្ញុំដូចខ្ញុំបានទៅតាំងពីដើមមកដែលខ្ញុំ intention ខ្ញុំដែលធ្វើវីដេអូហ្នឹងគឺខ្ញុំអត់មានបានទៀមទាចង់និយាយថាពី budget ឬក៏ពី income ពីវីដេអូហ្នឹងឯងព្រោះដោយសារខ្ញុំមានខ្ញុំរកស៊ីនៅខាងក្រៅទៀតអញ្ចឹងយល់ហើយ vlog ក្នុងឡាន570ហ្នឹងបាទចាញ់មកអាណាដឹងអូសតស្ពនសឺតស្អីគេដាក់ BMW មកគ្រឿងអីទៅរួចអានេះអានឹងត្រូវខ្លួនឯងនិយាយមានផតាលុយវាឡើងទៅជារឿងមួយសំខាន់សម្រាប់ខ្ញុំហ្មងនៅក្នុងវិស័យ YouTube ហ្នឹងប៉ុន្តែគាត់ថាវាខុសប្លែកពីអ្នកដទៃដែលថាខ្ញុំត្រូវការឧទាហរណ៍ថាបើសិនជាខ្ញុំអត់ត្រូវការលុយទេប៉ុន្តែខ្ញុំត្រូវការ intention ឬក៏ត្រូវការ motivation ពីអ្នកទាំងអស់គ្នាអញ្ចឹងមានន័យថាពេលដែលខ្ញុំផុសវីដេអូអីមួយបើសិនជាអត់មានអ្នកគេមើលអញ្ចឹងទៅខ្ញុំមានអារម្មណ៍មួយថាវារៀងអន់ចិត្តដែរហើយពេលខ្លះក៏មានអារម្មណ៍ថាចង់ឈប់ដែរប៉ុន្តែអ្វីដែលល្អសម្រាប់ការ share ការ view ការតាមដានរបស់អ្នកទាំងអស់គ្នានឹងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាពេលខ្លះ YouTube គឺជា platform មួយដែលខ្ញុំអាច enjoy ខ្លួនឯងហើយអាចនិយាយជាមួយអ្នកទាំងអស់គ្នាបានឧទាហរណ៍ថាខ្ញុំធ្វើការនៅខាងក្រៅខ្ញុំមានការងារខ្ញុំមានសម្ពាធការងារច្រើនខ្លាំងមែនតើដល់ពេលហើយខ្ញុំត្រូវរកពេលវេលាមួយដើម្បីមកធ្វើវីដេអូមិនថាចង់ធ្វើវីដេអូឲ្យចោលទេធ្វើវីដេអូនោះដើម្បីចង់ make connection ជាមួយអ្នកទាំងអស់គ្នាយើងនិយាយឆ្លងឆ្លើយគ្នាទៅយើងអាចដោះដូរគ្នានឹងនិយាយពាក្យសម្ដីគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំមានអារម្មណ៍ថាដូច second family របស់ខ្ញុំអញ្ចឹងមានន័យថា view ហើយនឹងការ like អីហ្នឹងគឺសំខាន់មែនតើហើយជាពិសេសការ comment ខ្ញុំមិនខ្វល់ទេថាអ្នកឯងចង់ comment ជាលក្ខណៈមក bad ឬក៏ជាលក្ខណៈមករិះគន់ឬក៏ជាលក្ខណៈមក support គឺខ្ញុំទទួលយកទាំងអស់ប៉ុន្តែគាត់ថាខ្ញុំមើលដែរបើសិនជា comment ហ្នឹងរិះគន់នៅក្នុងន័យមួយដែលថាស្ថាបនាអូខេខ្ញុំ reply គាត់ប៉ុន្តែបើសិនជារិះគន់មួយទៀតនៅក្នុងន័យមួយដែលថាមក just ឬថាដូចគាត់បាន mention ថា comment ស្អុយហ្នឹងហើយអញ្ចឹងមានន័យថាយើង just ignore it and move on to the nextcomment គុំយកពេលវេលាទៅគិតស្មុគស្មាញនឹងរឿងហ្នឹងច្រើនពេកព្រោះយើងមានពេលតែ100ឆ្នាំអត់ដល់ហ្នឹងព្រោះនៅអញ្ចឹង what's the point of considering ឬក៏ worrying about what is already happened អញ្ចឹង just move on អរគុណអរគុណអរគុណបាទអហាមកោហាមកោសួស្តីកោសួស្តីអ្នកទាំងអស់គ្នាម្ដងទៀតសម្រាប់ខ្ញុំគិតថា view
view មុនអីបង comment like share subscribe view ហ្នឹងគឺជាទឹកចិត្តសម្រាប់អ្នកទាំងអស់គ្នាផ្ដល់កម្លាំងចិត្តឲ្យខ្ញុំហើយដោយសារតែទាំងអស់ហ្នឹងឯងដោយសារតែ view ដោយសារតែ like comment អីហ្នឹងដែលធ្វើឲ្យជំរុញឲ្យពួកយើងទាំងអស់គ្នាហ្នឹងដើរបន្តទៅមុខទៀត so ដោយសារសំណួរអញ្ចឹងយើងមិនបាច់ឆ្លើយច្រើនទេខ្ញុំសូមអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានតាំងតែងជប់ដែលតែងតាំងច្រឡំតាំងតែងតែងតាំងឯងដែលតែងអូតែងតែអូតាំងតែងឯណាកូនកាត់នោះនេះដែលតាំងតែងកម្ពុជាដែលតែងតែដែលជប់ដែលតែងតែ view ដែលតែងតែ like ដែលតែងតែផ្ដល់នៅយោបល់ល្អពេលខ្លះជេពេលខ្លះអីដែលតែងតែនិយាយទៅធ្វើឲ្យពួកយើងទាំងអស់គ្នានឹងដើរមកដល់ថ្ងៃនេះគឺដោយសារតែអ្នកទាំងអស់គ្នាបានជួយ view like អីហ្នឹងហើយ so អរគុណច្រើនអើជូវិនមកខ្ញុំទៀតអើ speed សុំ40លោកនេះមិញលឿនពេកអស្រាប់បាទអូខេស្រាប់ខ្ញុំការ view ការ share គឺសំខាន់មែនតើស្រាប់ខ្ញុំពួកបងណាបើយើងអត់មានបើគាត់យើង share តិចអត់មានអ្នក view ទេមែនទេបងណាជឿថាការ share ច្រើនដែរអត់មានអ្នក view ច្រើនអញ្ចឹងស្រាប់ខ្ញុំគឺពេលណាបងយើងធ្វើវីដេអូទៅអត់មានអ្នកមើលមានថាយើងខំធ្វើដល់ហាឡើងហត់ណាពេលធ្វើពីផុសស្អាតបានស្អាតបានមិញអបឈីវ៉ាឡាវ៉ាឈីគាត់មិញគាត់មានន័យថាអ្ហួយបងប្រែណាគេជិះបងប្រែបាទគាត់ធ្វើការ share ច្រើនបើអត់ share អត់មាន view ទេអូខេបងទៅហើយបាទបាទហើយបើអត់ធ្វើវីដេអូទៅមានអ្នកមើលគាត់ហត់ណាស់ដែរពេលច្នៃលុយទៅហើយប្រែតោះបាទអូទៅហើយអូអាបកប្រែទៅខ្មែរមកកម្ពុជាវេទនាដល់តើណាតើបាទបាច់ឆ្លើយយូរពេកអត់ញាប់ពេកបាទអីចិត្តខ្ញុំនឹងជឹងឆាប់ឆប់បាទហើយមួយទៀតគឺការខមមិនហ្មងការខមមិនពេលហាត់ទៅគឺមិនហាក់បំបត្តិចិត្តយើងហ្មងខមមិនជេរយើងទៅមិនថាខំធ្វើឲ្យប៉ុណ្ណឹងឯងជេរឯងទៀតណាឯងចាំដល់វាយើងឈឺចាប់ដល់អញ្ចឹងពេលហាត់ទៅយើងបើយើងផ្ដោតលើខមមិនហ្នឹងពេកគឺវាអាចធ្វើយើងហ្នឹងឈប់មកការធ្វើវីដេអូហ្នឹងហ្មងព្រោះគេខមមិនមកគឺការណាបើយើងហកកលាខមមិនដឹងពេកគឺវាអាចបាត់ចិត្តយើងអូខេអូខេហើយយាយអញ្ចឹងយើងកុំផ្ដោតលើខមមិនដឹងពេកខមមិនអីខមមិនទៅយើងកុំខ្វល់សំខាន់ឯងស្អប់បានអីឡើងយ៉ាង slow ប៉ុណ្ណឹងឯងហ្នឹងស្អប់បានទៀតអូខេឃ្លានបាយពេកស្ដាប់លេងយល់ហើយខ្ញុំស្គាល់ខ្លួនយើងខមមិនមួយទៀតគឺក្នុង YouTube ជាពិសេសពេលខ្ញុំផុសភ្លាមពឹកវីដេអូហ្នឹង4នាទីហើយខមមិនបាត់ funny ណាស់អីហើយអត់បានមានមើលផងអត់យល់ហើយវីដេអូមួយទៀតលក់ដីហើយថត3សុទ្ធហ្មងខមមិន funny ទៀតអូខ្ញុំសុំខ្លាំងអ្នកខមមិនប៉ុន្តែអូខេអរគុណចាស់សម្រាប់ខមមិនគមត្រូ subscribe ខ្ញុំផងអរអរយកធ្វើវីដេអូបានអូខេបងអីបងបងពូពូអឺសម្រាប់ខ្ញុំការ view ដែលស្រាប់ខ្ញុំអត់មាននៅលើ Facebook ទេព្រោះខ្ញុំចង់បង្កើតទៅលើតែ YouTube សតអញ្ចឹងការ view សម្រាប់ខ្ញុំគឺសំខាន់ខ្លាំងមែនទែនក្នុងវីដេអូណាដែលខ្ញុំផលិតដែលខ្ញុំគិតថាខ្ញុំនឹងធ្វើអីមួយឧទាហរណ៍ថាខ្ញុំចេញខាងក្រៅអញ្ចឹងវីដេអូខាងក្រៅខ្ញុំចេញទៅដាច់ខាតវីដេអូនឹងត្រូវតែបាន 100k បើបាន 100k វីដេអូក្រោយទៀតខ្ញុំធ្វើមិនត្រូវតែបាន 100k តបានអញ្ចឹងគឺខ្ញុំខំប្រឹងគិតអីដែលផ្លាច់កំនិយាយរួមគឺសំខាន់បំផុតសម្រាប់ខ្ញុំឥឡូវសំខាន់និយាយគឺ like ក្នុង Facebook ទៀត Facebook គឺឥឡូវហ្នឹងគឺខ្ញុំបានឡើងច្រើនជាមួយបានយូរច្រើនជាមួយគឺខ្ញុំសប្បាយចិត្តខ្លាំងមែនតើការមុនខ្ញុំឈឺចិត្តងាប់ម្ដងក៏ដោយសារ YouTube នឹងដែរចាំមុននឹងខ្ញុំងើបពីងាប់នឹងមកគឺខ្ញុំមានគំនិតថាខ្ញុំនឹងបន្តវាទៅទៀតព្រោះថ្ងៃវាក្រែដែរណាវាការមុនខ្ញុំធ្វើកាច់គេជាង10ឆ្នាំមកដល់ម្មបានថ្ងៃនេះគឺមិនធម្មតាទេអញ្ចឹងក៏មានចង់និយាយថាវាសប្បាយចិត្តនឹងអ្វីដែលខ្លួនឯងធ្វើវាជា content creator បាទ creator អូខេតែប៉ុណ្្នឹងឯងបងអរគុណអីបញ្ជាក់ប្រាប់គេផងថាយើងអត់មាន Facebook page ទេអត់មានទេព្រោះអាយ៉ាហ្នឹងមានគេហ្វិច Facebook ខ្ញុំបោកយកលុយគេអស់ច្រើនមែនទែនព្រោះអាយ៉ាហ្នឹងមានពុកម៉ែបងប្អូនគាត់តែមកថាងផ្ញើលុយទៅឲ្យមិនក៏អត់ឃើញផ្ញើអាវ៉ាន់ឯងមកអញ្ចឹងបងគឺគេហ្វិចមកច្រើននិយាយរួមខ្លះកាស់2កាស់3យំនិយាយរួម4 500ឯងដែលវាបោកគេច្រើនខ្លាំងមែនទែនវាខ្ញុំឆាតទៅវាខ្ញុំថាឯងថាហ្អែងអញប្តឹងហ្អែងហ្អែងចុញមកជេរហ្មងខឹងវាគ្រាន់តែឲ្យមេដៃយើងហើយវាប្លុកយើងចោលចប់អើយដល់កយណាយកាប់ចង់ប្រើឱកាសហ្នឹងដើម្បីឲ្យគេដឹងដែរព្រោះអីខ្ញុំមនុស្សគាត់ឃើញចឹងហ្នឹងណាតិចថាគាត់កាចម៉ែអើអាស្លូតស្លូតមែនតើហ្មងខ្ញុំជួបដបងថាប៉ែសងសាវ៉ៃអញនួយនិយាយហ្នឹងដាក់អាចបឹបអូយបងសុខសบายតិចស្លូតបែស្លូតមែនមនុស្សគាត់ស្លូតហើយ
វាថាសំរុំមែនតើបាទឃើញខ្ញុំសាក់ឃើញខ្ញុំអីកុំថាខ្ញុំអត់មានសាក់ក៏ប៉ិតខ្ញុំមានសាក់ស្អីទេវៃថ្ងៃមុនទៅផ្ទះចង់ស្លប់ឯងហីតែឥឡូវយើងទុក private story អសាយមក bro TS សម្រាប់យូរបើយើងយ៉ាងយ៉ាងអញ្ចឹងយើងប្រហែលជាមានកំណត់ផ្សេងពីពួកគាត់ដែរតែចង់លឺដែរថាម៉េចសុំម្ដងទៀតបង view ថា view subscriber share like នឹងមានប្រយោជន៍អីខ្លះសម្រាប់យើងយើងគិតមិនជាមួយវាបើសម្រាប់ខ្ញុំវិញអាចំនួនតួលេខទាំងអស់ហ្នឹងដូចជាប្រៀបដូចជាក្រដាសពីប៉ែតមកអញ្ចឹងវាធ្វើឲ្យយើងអាចតាមដានថាតើ content របស់យើងហ្នឹងមិនហីតើយើងហ្នឹងបានអភិវឌ្ឍដល់ណាហើយវាដូចក្រដាសប៉ែតប៉ែតឲ្យអញ្ចឹងប៉ែតដូច YouTube អញ្ចឹងវារបៀបអញ្ចឹងYouTube វាផ្ដល់អាព័ត៌មានទាំងអស់ហ្នឹងដូចជាចំនួនអ្នកមើលចំនួនអ្នក like ចំនួនអ្នក dislike ចំនួនអ្នក commentចំនួនអ្នក subscribe វាប្រៀបដូចជាក្រដាសប៉ែតគេយើងពេលយើងទៅពិនិត្យសុខភាពមានសុខភាពយើងមិនអីមិនអីអញ្ចឹងដល់ពេលហ្នឹងទៅវាធ្វើឲ្យយើងអាចតាមដានថាតើយើងគួរអភិវឌ្ឍអីខ្លះតើយើងគួរជៀសវាងអីខ្លះដើម្បីព្យាបាលអាអ្នកដែលព្យាបាលអ្នកដែលចូលចិត្តយើងធ្វើឲ្យពួកគាត់ចូលចិត្តយើងវិញអញ្ចឹងទៅធ្វើឲ្យយើងបានអភិវឌ្ឍខ្លួនឯងតទៅមុខទៀតហើយវាជាអ្វីមួយដែលជំរុញទឹកចិត្តខ្ញុំដើម្បីបន្តការធ្វើ YouTube បន្តទៅមុខទៀតបាទអូខេអរគុណច្រើនអូនបាទចុះແລະដូចនេះអូខេបងសម្រាប់ខ្ញុំ like subscribe view ទាំងអស់គឺវាមានន័យមែនតើសម្រាប់ខ្ញុំចាប់ផ្ដើមដបូងហ្នឹងតែ manhood view ហ្នឹងតែ200 view ច្រើនផុតអង្គុយសោតស្បាយអហ្មងច្រើនមែនតើប៉ុន្តែចឹងទៅហ្នឹងហើយបាទហ្នឹងឆ្លងកាត់ចឹងដែរប៉ុន្តែដល់ពេលមកដល់ឥឡូវតួ view ខ្ញុំតិចច្រើនយ៉ាងណាក៏ដោយអីដែលសំខាន់គឺខ្ញុំផុសទៅខ្ញុំសប្បាយចិត្តនៅអ្វីដែលខ្ញុំផុសទៅហើយពេលដែលខ្ញុំផុសវីដេអូមួយមួយគឺខ្ញុំរបៀបប្រំភើបសប្បាយចិត្តមែនទែនចាំមើលខមមិនពួកគាត់ចឹងនៅហាមិចហើយអញ្ចឹងខ្ញុំចង់ប្រាប់អ្នកនរអ្នកដែល start ថ្មីចង់ថា view នឹងមកប៉ុន្តែអីដែលសំខាន់យើងត្រូវតែសប្បាយចិត្តនៅអ្វីដែលយើងធ្វើយើងកុំ focus លើ view ច្រើនពេកព្រោះពេលខ្លះយើងបាន view មែនប៉ុន្តែយើងអត់សប្បាយចិត្តនៅអ្វីដែលយើងធ្វើក៏វាអត់មានន័យសម្រាប់យើងដែរបាទអូខេអរគុណច្រើនអ្នកទាំងអស់គ្នាដោយសារឥឡូវចុះពីបណ្ដាញទៅដល់អូខេដេញហើយគេដេញហើយឡូដេញមែនដែរដេញល្អហើយព្រោះដល់ម៉ោងបាយងាស់គ្នាហើយអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលរួមនៅថ្ងៃហ្នឹងហើយសាមឌីសាក់ bro Vitu Qwin bro KH TS ហើយនឹង Lidazy ខ្ញុំចែកម្លេចបន្តិចតើតើជាមួយនឹងសំណួរដែលខ្ញុំសួរគាត់អា live view share subscriber ក្នុងចំណោម community ហ្នឹងគ្នាយើងប្រហែលជាគាត់ដឹងថាពេលខ្លះពេលដែល brand ក្រុមហ៊ុនហាងណាក៏ដោយដែលគេមានចំណេះដឹងផ្នែក digital ពេលដែលគេតាក់ទងយើងគឺគេមើលអាហ្នឹងគេមើលឲ្យលើអាហ្នឹងមុនគេបន្ទាប់មកគេមើល audience តើ audience យើងអាយុប៉ុណ្ណាអញ្ចឹង brand ទាំងអស់ដែលគេត្រូវការ advertising ត្រូវការផ្សព្វផ្សាយគឺគេមើលអាយុ audience ផងយើងគេដាក់ទៅជាមួយនឹងអ្វីដែលយើងមានហើយគេមើលខេតឧទាហរណ៍ Qwin ក៏នៅបាត់ដំបងអញ្ចឹងបើសិនជាអ្នកនៅខេតចង់ធ្វើការផ្សាយពាណិជ្ជកម្មឬក៏ផលិតផលអីគឺគាត់ត្រូវ target ខ្លាំងអ្នកនៅភ្នំពេញភាគច្រើនគឺគ្នានៅភ្នំពេញទាំងអស់អញ្ចឹងយើងដូច compete មួយគ្នាអញ្ចឹងមានឆ្នាំងបាយមួយដែលយើងត្រូវចែកគ្នាញ៉ាំមានឆ្នាំងនេះឆ្នាំងនោះអញ្ចឹងទៅហើយបើសិនជាយើងអត់ចេះប្រើ audience ចេះប្រើ like ចេះប្រើ share នឹងទេគឺយើងខ្វះខាតចំណូលខ្លាំងមែនទែនហើយអ្នកខ្លះខ្ញុំជឿ view ច្រើនតែអត់សូវមាន sponsor អត់ទៅមាន brand ជួយ support អ្នកខ្លះ view តិចតែមានអាហ្នឹងគឺគាត់ចេះប្រើអាហ្នឹងឥឡូវចង់បញ្ចប់សុំអញ្ជើញអ្នកទាំងអស់គ្នាលើឆាកថតរូបជុំគ្នាមកប៉ោះហើយយើងបិទកម្មវិធីតែម្ដងបាទសូមអញ្ជើញអ្នកទាំងអស់គ្នាមកហើយអរគុណច្រើនមែនទែនអ្នកនៅខាង audience ដែលបានចូលរួមនៅថ្ងៃនេះព្រោះយើងចំណាយពេលលើសម៉ោង1ម៉ោងហើយក៏សូមអរគុណដល់ក្រុមការងារទាំងអស់ដែលអ្នករៀបចំផុន Digital Cambodia ដែលបានអនុញ្ញាតឲ្យពួកខ្ញុំមានឱកាសនៅទីនេះក៏ដូចជាចែកចម្លែកនៅបទពិសោធន៍ជាមួយនឹងការធ្វើ content ហើយនឹងឲ្យ audience នៅតាមផ្ទះនៅទីនេះក្តីនៅតាម digital content ក្តីឲ្យស្គាល់ថាអ្វីទៅដែលហៅថា content creator អញ្ចឹងនៅពេលនេះផងដែរខ្ញុំបាទសូមជម្រាបលាតំណាងឲ្យ content creator ទាំងអស់សូមជម្រាបលានៅក្នុង live តែប៉ុណ្្នេះសិនជួបគ្នានៅឱកាសក្រោយៗទៀតបាទឥឡូវយើងថតរូបជុំគ្នាសិនបាទសូមអរគុណ